កសិករដាំរុក្ខជាតិវ៉ាសាប៊ីសម្រាប់សំជាគ្រឿងទេសដល់ពេញនិយមនៅក្នុងប្រទេសជប៉ុនបានបង្ហាញការព្រួយបារម្ភការធ្លាក់ចុះទិន្នផលដំណាំដោយសារតែការប្រែប្រួលអាកាសធាតុម្ចាស់ភោជនីយដ្ឋានមួយនៅក្នុងប្រទេសជប៉ុនបានដឹងថាការធ្លាក់ចុះនៅទិន្នផលផ្លែវ៉ាសាប៊ីសម្រាប់កែច្នៃជាមុខម្ហូបនិងជាគ្រឿងផ្សំទឹកជ្រលក់ដល់ពេញនិយមមួយសម្រាប់ប្រជាជនជប៉ុននោះបានធ្វើឲ្យពួកគេពិបាកក្នុងការស្វែងរកទិញផ
ដោយសារតែអតិពលនៃការប្រែប្រួលអាកាសធាតុបានធ្វើឲ្យដំណើរការរបស់ខ្យល់ទីហ្វុងនៅក្នុងប្រទេសមានលក្ខណៈខុសពីធម្មតាដោយមានព្យុះភ្លៀងកើតមានឡើងជាញឹកញាប់និងបានបង្កផលប៉ះពាល់យ៉ាងខ្លាំងទៅលើកសិផលផ្លែវ៉ាសាប៊ីរបស់លោកហើយបើតាមទិន្នន័យផ្លូវការរបស់មន្ត្រីក្រសួងកសិកម្មរបស់ប្រទេសជប៉ុនបានឲ្យដឹងថាចំនួនកសិផលផ្លែវ៉ាសាប៊ីនៅក្នុងខេត្តអូគូតាម៉ានៅក្នុងតំបន់ភាគខាងលិចប្រទេសជប៉ុន